នៅសម័យព្រះមានព្រាហ្មណ៍ម្នាក់ព្រះចាស់កណាលគ្រូចូលទៅដល់សួរព្រះពុបសួរថាកណាគួរទៅធ្វើទានជាមួយអ្នកណាកណាតែព្រះអង្គឆ្លើយវិញថាព្រាហ្មណ៍ព្រាហ្មណ៍ឯងពេញចិត្តជាមួយអ្នកណាធ្វើជាមួយអ្នកនឹងទៅកណាបើគិតថាជួយអ្នកក្រកំពុងលិចទឹកពួងភ្លើងឆេះផ្ទះយើងគិតថាជារឿងមួយដែលគួរធ្វើធ្វើទៅកណាជួយកសាងផ្លូវជួយសាលារៀនជួយធ្វើមន្ទីរពេទ្យដូចសពថ្ងៃនឹងមន្ទីរពេទ្យកន្ធវិផាអីចឹងណាបើគិតថាអូយើងគួរតែធ្វើផ្នែកហ្នឹងក៏ធ្វើទៅព្រះអង្គសម្ដែងថាព្រាមបើព្រាមចង់ធ្វើទានជាមួយអ្នកណាធ្វើតាមសេចក្តីពេញចិត្តរបស់ព្រាមទៅកណាហើយបើថាបុគ្គលហ្នឹងមានសេចក្តីឆ្លាតឆ្លាជាមួយព្រះសម្មាសម្ពុទ្ធចុះមកកសាងវត្តឃើញភិក្ខុសង្ឃកាលពីសម័យដើមមិនមានកុដិសាលាអីនៅលោកអនាថបណ្ឌិតកសែតថៃកសាងវត្តមួយគេព្រះសម្មាសម្ពុទ្ធចឹងចុះកណាអាហ្នឹងជាទឹកចិត្តរបស់មនុស្សកណាហ្នឹងឯងអញ្ចឹងម្នាក់ណាពេញចិត្តធ្វើអីក៏ធ្វើនឹងទៅប៉ុន្តែព្រះអង្គមានពុទ្ធិកាជាមួយនឹងព្រាហ្មណ៍ថាបើព្រាហ្មណ៍ហ្នឹងចង់សួរសំណួរផ្សេងពីនឹងថាធ្វើទានជាមួយអ្នកណាទើបមានអានិសង្ឃច្រើនអានឹងចម្លើយផ្សេងវិញកណាបើសំណួរសួរថាធ្វើទានជាមួយអ្នកណាមានអានិសង្ឃច្រើនគឺថាធ្វើទានជាមួយអ្នកមានសិលអ្នកមានគុណធម៌នឹងមានផលមានអានិសង្ឃច្រើនដែរយើងឧបមាថាដូចថាធ្វើស្រែនៅដែលមានជីជាតិល្អអញ្ចឹងធម្មតាទៅធ្វើស្រែក្នុងជីជាតិស្រែដែលមានជីជាតិល្អវាបានផលច្រើនដែរកណាយ៉ាងណាអ្នកដែលមានគុណធម៌ហ្នឹងជាទីតាំងនៃសេចក្តីសាស្ត្របុណ្យច្រើនហ្នឹងព្រោះថាយើងមើលទៅគួរជាទីជាថ្លាវាសบายចិត្តកណាវាសบายចិត្តហ្នឹងហើយបែរដែលនាំឲ្យបន់ច្រើហ្នឹងកណាហើយយើងចង់ធ្វើជាមួយអ្នកណាក៏ធ្វើទៅហ្នឹងជាសិទ្ធជាចំណងចំណុចចិត្តក៏ជាមេរោគមួយនាំឲ្យមានបញ្ហាក្នុងចិត្តរបស់យើងហើយនឹងតំណាក់តំណងក្នុងគ្រួសារឬក៏កន្លែងធ្វើការងារនោះមិនបានល្អដែរបើយើងគិតទៅពីប្រយោជន៍ផ្ទាល់ខ្លួនមិនចេះចែកម្លែកបានមកគឺថាស្មោបើទៅហាងវិញគឺថាឲ្យគេចេញរហូតអីខ្លួនឯងហ្វ្រីហ្វ្រីទៅហូតចឹងអាហ្នឹងมันបានស្រុករហូតដល់អ្នកខ្លះមិនមែនត្រឹមតែកំណាញ់ទ្រពទេកំណាញ់ចំណេះខ្លាចគេចេះជាងកំណាញ់កិត្តិយសខ្លាចគេល្អជាងកំណាញ់រូបសម្បត្តិខ្លាចគេស្អាតជាងកំណាញ់អូខ្លាចគេសរសើរម្នាក់នឹងជាងអីចឹងទៅតែកាលណាកំណាញ់ចឹងពេកអាហ្នឹងគួរថ្នាក់វាបំផ្លាញសេចក្តីសុខខ្លួនយើងហើយអ្នកដតីគេមិនចូលចិត្តហើយធ្វើការជាមួយគ្នាក៏បានសហការគ្នាល្អដែរហើយ
វាសំពូជជាមនុស្សអ្នកក្រហើយมันមានទ្រព្យសម្បត្តិដែរវាអត់បានដាំពូជទេបើតែយើងមានពូជស្រូវមកល្អីហើយយើងទុកមកហូបតែមកល្អីហ្នឹងវាបានមកល្អីហ្នឹងបើយើងយកទៅសាបព្រោះទៅវាបានច្រើនយ៉ាងណាការចែករំលែកការធ្វើទានហ្នឹងយើងដូចជាសាបព្រោះពូជថ្មីហើយយើងបានផលមកវិញមិនយើងមិនឲ្យយកទៅចែកគេអស់ហើយប៉ុន្តែខ្លះកុំឲ្យកំណត់ពេកហើយរៀនបើកចិត្តឲ្យទៅលាយរៀនផ្ដោតសេចក្តីស្រឡាញ់ដល់អ្នកដតីរៀនឲ្យអ្នកដតីមានកិត្តិយសគេឈ្មោះអានឹងយើងក៏សប្បាយអ្នកនៅជុំវិញខ្លួនយើងក៏ចូលចិត្តយើងយើងក៏បានបន់ហើយយើងដាំពូជជាមនុស្សខ្ពង់ខ្ពស់ជាមនុស្សមានទ្រព្យសម្បត្តិទៅអនាគតទៀតផងអនុមោទនាមានកូនចៅខ្លះទៅចង់ធ្វើបន់ជូនម្ដាយជូនឪពុកដោយចិត្តសទ្ធាចឹងទៅប៉ុន្តែពេលខ្លះបន់នោះវាជ្រុលពីបន់ទៅជារឿងខុសវិញហ៎ឧទាហរណ៍ថាគុណធ្វើបន់កតញ្ញូបច្ច័យ4អញ្ចឹងសូត្រមន្តទេសនាអីហើយសុំសិលអីហើយទទួលភៀវដាក់ស្រែអញ្ចឹងស្មោះថាបន់ហ្នឹងបន់ខុសហើយមិនត្រូវហើយព្រោះក្នុងធម៌ហ្នឹងគឺថាថ្ងៃហ្នឹងធ្វើបន់ឲ្យល្អឲ្យម៉ែសប្បាយចិត្តឲ្យភៀវទាំងអស់ហ្នឹងមកហ្នឹងបានទទួលបន់កសលពីយើងហើយប្រមូលបន់ទាំងអស់ជូនម៉ែដល់ពេលយើងដាក់គ្រឿងសង្វឹងហ្នឹងអាហ្នឹងវាទៅជាបន់ខុសហើយធ្លាក់ចុះពីបន់វិញអាហ្នឹងមួយទៀតរឿងដូចជានៅក្នុងវត្តវាខ្លះមិនវត្តទៅទេវត្តខ្លះទីទួជារឿងក្នុងកម្មវិធីបន់ចូលឆ្នាំអញ្ចឹងមានលក់ស្រាផឹកស្រានៅក្នុងវត្តនៅក្រោមសាលាឆាន់ហ្នឹងទៅទេខ្ញុំគណនាភាពត្រប់ជួបវិទ្ធវិជារឿងឆ្កត់ឈើមែនតើវត្តអនុញ្ញាតឲ្យមានលក់ស្រាហ្នឹងហៀវនេះខ្ញុំកំណាំដឹងថាអូគណៈកម្មការគេចង់បានចឹងហ្នឹងវាជារឿងមិនសមហ្មងមកឆែកមណ្ឌលមណ្ឌលបណ្ដាសិលធម៌វាទៅជាកន្លែងលក់ស្រាហើយអារមអាជ្រៀងនោះថាវាខុសល្មមហើយប៉ុន្តែលក់ស្រាហ្នឹងវាជារឿងខុសឆ្គងមែនតើហើយរឿងមិនចំណុចទៀតឧទាហរណ៍រឿងបច្ច័យ4ចឹងអ្នកថាទៅយល់ថាអូតើឡាមួនប្រសង4វត្តហើយតើឡាមានដាប់4អីចឹងទៅហេបើមានចឹងក៏បានដែរមិនហាមមិនខាត់អីទេប៉ុន្តែរឿងបន់បច្ច័យ4វាមានន័យថាចីវរនេះវាមានន័យថាចង្ហាន់វាមានន័យថាសេនាសនៈចានឆ្នាំងអីលព្រីអីចឹងទៅយើងមានណាកទេលទូខ្នើយអីចឹងទៅអានឹងសេនាសនៈហើយគេសេចក្ដីឆ្នាំព្យាបាលទុកបច្ច័យសម្រាប់ព្យាបាលប្រសង់ឬក៏ទិញឆ្នាំទុកដាក់ប្រសង់ហ្នឹងគេហៅបន់បច្ច័យ4អញ្ចឹងបើយើងនិយាយចឹងប៉ុន្តែថារឿង4វត្តអាហ្នឹងវារឿងទំនៀមទម្លាប់ទេក៏បាន4វត្តក៏បានទៅលើបានទេក៏មិនអីដែរឬក៏4អង្គក៏មិនបាន4អង្គក៏បានមួយអង្គក៏បានប៉ុន្តែខ្ញុំគណនាថាចូលរួមជាយោបល់ចេះដែរពេលខ្លះទៅបងប្អូនយើងធ្វើបន់ហៅភៀវ5 600 1000អ្នកអញ្ចឹងទៅមើលទៅនោះសម្បើមកប៉ុណ្ណឹងប៉ុណ្ណឹងដល់ពេលមុនលោកមក4អង្គវាអត់សមទំនងនឹងទំហំប៉ុនទំហំចំណាយនឹងសោះខ្ញុំគណនាថាពីសម័យដើមគេធ្វើប៉ុណ្ណឹងភិកច្រើនគឺថាប្រសង់ហ្មងទៅ500អង្គ1000អង្គប្រសង់ឲ្យភៀវបលឿនធម្មតាអញ្ចឹងទៅហើយគេដូចថាគេមិនសូវសង្ឃឹមថាអូចាំមើលអញចាំទទួលលុយនឹងចំណូលបានពីភៀវប៉ុណ្ណេះអូអញទុកទួលចំណាយប៉ុណ្ណេះប៉ុណ្ណោះអីចឹងឯងអាហ្នឹងជាការចូលរួមជួយគ្នាចឹងមិនជាការខុសទាល់ទេប៉ុន្តែកុំឲ្យក្នុងចិត្តហ្នឹងគិតថាអូចាំមើល
ចំណាយចំណូលទៅអញចំណេញបានប្រមាណសល់ប្រមាណអីអីចឹងខ្ញុំគាត់ថាមិនចង់ឲ្យគិតអញ្ចឹងគិតអញ្ចឹងមិនសូវបានមុនទេឧទាហរណ៍ដើម្បីហៅភៀវមកចាក់ទុំក្នុងភូមិក្នុងស្រុក100នាក់អញ្ចឹងសង្ឃានអញ្ជើញមកចូលរួមបុណ្យខ្ញុំហើយខ្ញុំសុំធ្វើបុណ្យជាមួយជូនស្អីគាត់ទៅវិញអញ្ចឹងទៅក៏សង្ឃតែបានណាបើអាចបានហើយមុនប្រសង50អង្គ100អង្គប្រគេនចង្ហាន់អាហ្នឹងវាបាត់បុណ្យពេញលិញពេញចិត្តពេញផ្លើហ្មងកុំឲ្យមានទំហំច្រើនតាធំតារោងច្រើនតាភ្ញៀវដល់បុណ្យមែនទេហ្នឹងវាទូចអាហ្នឹងមិនទៅល្អប្រហែលមកចរិតទៀតតតងនឹងរឿងឆុងឆ្នាំម៉ែឆុងឆ្នាំអើមកបុនម៉ែមកបុនអើមិនកើតអាត្មាថានឹងវាជារឿងមួយអឺខុសឆ្គងណាទៅឆុងស្អីព្រោះយើងចង់ធ្វើបុនម៉ាក់ជូតម៉ែជូតអើនឹងមានរឿងអីទៅឆុងអាឆុងអារឿងអាក្រក់រឿងមិនដឹងគុណម៉ែមិនដឹងគុណអើអានឹងបានឆុងហើយបើយើងអង្គុយតែគិតអញ្ចឹងអានឹងគ្មានបានពេលធ្វើបុនម៉ែធ្វើបុនអើឲ្យជ្រះឆ្លាស់ដល់ចិត្តជ្រះខ្លាយទេអានឹងមួយអាមកចំណេះទៀតរឿងយល់ខុសដែរឧទាហរណ៍ថាពពុទ្ធវត្តហ្នឹងប្រកែបន់អីក៏បានដែរហូទៅជីបអូចបន់គិតព្រះហ្នឹងប្រកែអាហ្នឹងខុសហើយអឺមានសុភាពនៅខ្វះបញ្ញាហើយអូពធរហ្នឹងគឺថាប្រកែសូទៅដាក់ទៅអញឡើងបន់ឡើងស័កអីអីចឹងទៅវាទៅជារឿងមួយគិតថាធរហ្នឹងមិនមែនសម្រាប់ព្យាបាលជំងឺផ្លូវចិត្តអីវាទៅជារឿងសោទៅដើម្បីឲ្យប្រកែវិញអាហ្នឹងមិនមែនជាសុភាធម្មតាទេហើយមួយទៀតរឿងប្រសងហ្នឹងអូប្រសងហ្នឹងឲ្យអញចេះឲ្យអញចុះមានរិទ្ធមានអំណាចមានអីទេប្រសងមានរិទ្ធអំណាចមួយមានបញ្ញាមួយជួយមនុស្សឲ្យរួចផុតពីសេចក្តីទុក្ខហ្នឹងមកសេចក្តីទុក្ខផ្លូវកាយសេចក្តីទុក្ខផ្លូវចិត្តហ្នឹងប៉ុន្តែមិនមែនមានន័យថាប្រសងនឹងហូឲ្យអញរស់ទីមានឲ្យអញរស់ទីបានអីអីចឹងទៅអាហ្នឹងតែជារឿងខុសវិញយល់ខុសក្នុងប្រសងនឹងវិញហើយអញ្ចឹងរឿងអឺពុទ្ធពធប្រសងពុទ្ធជាគ្រូពេទ្យពធជាថ្នាំពេទ្យហើយយើងទាំងអស់គ្នាហ្នឹងជាអ្នកជំងឺដែលយកថ្នាំហ្នឹងដើម្បីព្យាបាលសេចក្តីទុក្ខនៅក្នុងចិត្តរបស់យើងហើយយើងទៅថ្វាយគុំព្រះថ្វាយគុំដោយសេចក្តីគោរពអបគុណព្រះអង្គដែលព្រះអង្គបានសម្ដែងធម៌ហើយគោរពព្រះធម៌ហ្នឹងថាអូយល្អណាស់ត្រជាក់ណាស់មានព្រះធម៌នៅក្នុងចិត្តហើយថ្វាយគុំព្រះសង្ឃហ្នឹងថាអូព្រះសង្ឃជាអ្នកត្រួតត្រងនៅសេចក្តីល្អនៅគុណព្រះធម៌ហ្នឹងបានពីការយល់ដឹងត្រូវមិនមែនទៅវត្តសុំលេខឆ្នោតពីលោកសុំបងឲ្យយល់សពឲ្យត្រូវមកចាក់ឆ្នោតអាហ្នឹងរឿងយល់